រថយន្ត pick up Changan សាកអគ្គិសនីបានហើយក៏អាចចាក់សាំងបានដែរអគ្គិសនីលេជាមួយសាំងមកពេញជិះបានដល់ទៅ1031គីឡូបងប្អូនចង់ដឹងថា Changan Hunter E model នេះមានចំណុចពិសេសអ្វីខ្លះមកតាមដានវីដេអូ review ជាមួយខ្ញុំទាំងអស់គ្នា។ ផ្លូវផ្ទាល់គឺខ្ញុំនៅស្ថានីយ៍សាកនៅចំណតផ្លូវទី2ផ្លូវល្បឿនលឿនណាតែសារខ្ញុំចង់បំពេញអគ្គិសនីវាបន្ថែមដើម្បីឲ្យវាមានអគ្គិសនីច្រើនក្នុងការបន្តដំណើរទៅមុខទៀតព្រោះអាសាដឹងស្រាប់ហើយមុខងាររថយន្តឡានអគ្គិសនីគឺងាយស្រួលក្នុងការជិះមែនតើប៉ុន្តែរថយន្តនេះក៏មានមុខងារ3ដែលយើងអាចបែងចែកគ្នា EV បាទប្រើអគ្គិសនីសុទ្ធប្រើសាំងឬក៏អូតូប៉ុន្តែចាំខ្ញុំបញ្យល់បងប្អូនលម្អិតទៅពេលដែលខ្ញុំទៅដល់គិរីរំអញ្ចឹងណានិយាយលម្អិតពីមុខងារថាOK ការប្រើប្រាស់គួរតែប្រើមួយណាមួយណានៅពេលណាអញ្ចឹងបងប្អូនឥឡូវមកតាមដានវីដេអូយើងបន្តទៀត ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូ review Changan Hunter E អញ្ចឹងមុនចូលទៅកាន់វីដេអូ review ខ្ញុំចង់និយាយតាក់ទងនឹងប្រវត្តិរបស់ក្រុមហ៊ុន Changan ទៅជូនបងប្អូនអញ្ចឹងណាក្រុមហ៊ុន Changan គឺជាក្រុមហ៊ុនដែលផ្គត់ផ្គង់លើខាងវិស័យយោធាណាតាំងពី1862បងប្អូនហើយក្លាយជាក្រុមហ៊ុនចិនដ៏សំខាន់មួយក្នុងការផលិតរថយន្តតាំងពីឆ្នាំ1959បច្ចុប្បន្នចរាចរណ៍លើទីផ្សារមិនថាប្រទេសកម្ពុជាក៏ដូចជាប្រទេសចិននេះជិះច្រើនមែនទែនហើយនៅកម្ពុជាយើងគឺនាំចូលផ្លូវការដោយក្រុមហ៊ុន OMA Cambodia ទៀតជាក្រុមហ៊ុនដែលយើងអាចទំនុកចិត្តលើម៉ាកយីហោគាត់ហ្មងបងប្អូន ហើយសម្រាប់រថយន្តដែលខ្ញុំកំពុងបង្ហាញនេះ model គេគឺបើយើងនិយាយឈ្មោះពេញណា Changan Nevo Hunter ដោយសារតែឈ្មោះរៀងវែងពេកចឹងខ្ញុំសូមហៅថា Changan Hunter ចុះបើយើងនិយាយពីម៉ាកយីហោ Nevo នេះជាម៉ាកយីហោនៅក្រោមបុត្រសម្ព័ន្ធក្រុមហ៊ុន Changan ដែលជារថយន្តអគ្គិសនីលាយជាមួយនឹងសាំងហើយបើសិនជារថយន្តអគ្គិសនីសុទ្ធគាត់ហ្មងគឺ logo ម៉ាក Deepal និង luxury brand ໝายថារថយន្តប្រណិតរបស់អគ្គិសនីគាត់ Avatr ដែលជារថយន្តកំពុងតែ on trend ខ្លាំងមែនទែននៅប្រទេសកម្ពុជាយើងហើយសម្រាប់ Changan Hunter E នេះគឺជារថយន្ត Range Extended Electric Vehicle បើពាក្យកាត់ REEV Range Extend មានន័យថាបន្ថែមរយៈចម្ងាយបើខ្ញុំនិយាយឲ្យស្រួលស្ដាប់ណា EV គឺ Electric Vehicle ខ្នាតអគ្គិសនីអញ្ចឹងនេះគឺជារថយន្តដែលអាចបន្ថែមរយៈចម្ងាយបានមានន័យថាម៉េចមានន័យថាអញ្ចឹងនិយាយឲ្យស្រួលស្ដាប់ឡាននេះប្រព័ន្ធប្រតិបត្តិការបង្វិលកង់គឺប្រើម៉ូទ័រសុទ្ធតែវាមានម៉ាស៊ីនក្នុងការសាកថ្មចូលទៅកាន់ម៉ូទ័រហើយនឹងមានថ្មដែលអាចយើងយកមកប្រើប្រាស់មុខងារជាច្រើនដូចថាយើងយកមកបើកបរបាន100គីឡូម៉ែត្រជាងហើយយើងក៏អាចយកថ្មហ្នឹងមកប្រើមុខងារ V2L ដែរប៉ុន្តែមុខងារដែលថាយកភ្លើងអគ្គិសនីចេញមកក្រៅប្រើចាំខ្ញុំបង្ហាញបងប្អូននៅចុងវីដេអូបន្តទៀតអញ្ចឹងណាបាទអញ្ចឹងអគ្គិសនីសាំងមកពេញជិះបានមកទៅ1031គីឡូអស់ឆាមែនទែនជិះគឺមកពេញចិត្តហ្មងអារម្មណ៍នៃការបើកបរគឺដូចឡានអគ្គិសនីអញ្ចឹងបងប្អូនអញ្ចឹងបើសម្រាប់ការរចនាអាចមើលបានស្អាតមែនទែនបងប្អូនបាទនេះភ្លើងគុជ LED yes ជាមួយ daytime គេចេញមកស្អាតហ្មងហើយរឿងរថយន្តហ្នឹងបងប្អូនម្សិលមិញខ្ញុំបានមុនមកថតខ្ញុំបានយកជិះហើយក៏មានមិត្តភក្តិខ្ញុំឃើញមើលពីមុខគាត់ថាអូឡានហ្នឹងឡាន SUV គាត់ខ្ញុំថាអត់ទេឡាន pick up តែអត់ទេមើលទៅដូចឡាន SUV ចឹងហើយការបើកបរមែនឡានហ្នឹងបើកមិនមែនជាឡាន pick up ទេហើយដល់ខ្ញុំនិយាយចឹងវាបើកស្រួលពេកជិះស្ងាត់ហើយផាសុខភាពដូចឡានអគ្គិសនីចឹងឡានហ្នឹងហើយជិះធ្ងន់មែនតើហើយបើយើងនិយាយពីកម្ពស់ខ្ពស់ពីដីខ្ពស់ល្អមែនតើបើកបរបានគ្រប់កលៈទេសៈផ្លូវ230មីលីម៉ែត្របងប្អូនអញ្ចឹងកម្ពស់ខ្ពស់បើកចូលទឹកបានជម្រៅ600មីលីម៉ែត្របងប្អូនអញ្ចឹងជម្រៅទឹកប៉ុណ្នេះអាចបើកបានមិនថានៅពេញឬទៅតាមខេត្តទេបងប្អូននេះហើយគេភ្ជាប់ជាមួយកាមេរ៉ាមកជុំរថយន្តហ្មង360ហើយតាក់ទងនឹងបណ្ណាគេគេធ្វើចេញមកស្អាតមែនតើម៉ូតគេយើងទៅម៉ូតនេះចេញមកតាក់ភ្នែកមែនតើហ្មងខ្ញុំពិតជាសរសើរការរចនារបស់ក្រុមហ៊ុន Changan បងប្អូនឡានគាត់មួយមួយចេញមកគឺតាក់ភ្នែកខ្លាំងមែនតើស្អាតស្អាតមែនតើហ្មងឥឡូវយើងមកមើលផ្នែកចំហៀងនៃរថយន្តបន្តិចពិសេសមែនតើគាត់តែយើងដើរចិត្តគឺកញ្ចក់យើងត្រូវបាន unlock ហ្មងបងប្អូនហើយបើយើងដើរផុតប្រហែលជាបន្តិចទៅគឺវានឹងចាក់សោវិញខ្លួនឯងហ្មងអញ្ចឹងមិនភ័យថាភ្លេចចាក់សោឲ្យបងប្អូនឆ្លាតវៃមែនតើហើយសម្រាប់រថយន្ត Changan Hunter នេះបងប្អូនទំហំធំមែនតើបណ្ដោយ5380មីលីម៉ែត្រតេតងទៅតឹង1980ជិត2ម៉ែត្រដែរបងប្អូនតេតងកម្ពស់ក៏ខ្ពស់ដែរ1875បើយើងនិយាយពីកម្រិតកង់មុខក្រោយវិញគឺ3180មីលីម៉ែត្រនិយាយទៅទំហំគឺធំខ្លាំងមែនតើបាទមើលទៅអំណាចមែនតើបងហើយអាចមើលបានការរចនាគេផ្នែកចំហៀងណាតេតងនឹងរង្វង់កង់គឺគេប្រើ265 60 R18 ហើយកង់នេះបើសិនជាយើងលេងទៅកង់ក្រោះកប់សេរីហ្មងកាន់តកាច់កាន់តអំណាចហើយសម្រាប់តឡាកញ្ចក់បងប្អូននេះគេឡាយពណ៌ខ្មៅហ្មងជាមួយជាក្តៅអូតូសញ្ញា LED ជាមួយកាមេរ៉ា360ទៅទៀតនេះហ្មងចឹងងាយស្រួលក្នុងការបើកបរមែនតើសញ្ញាឆ្វេងចេញកាមេរ៉ាយើងមើលហ្មងហើយសម្រាប់ឡៃដៃទ្វារមាន smart key លើហ្នឹងយើងអាចចុចចាក់សោឬក៏ដោះសោតាមរយៈ ប៊ូតុងលើហ្នឹងក៏បានដែរហើយខ្ញុំឆ្លាញ់ត្រង់ខាងក្រោយនេះបងប្អូននេះដាក់អក្សរ Changan Hunter លើនេះបងមានឈ្នាន់ជន់ស៊ីនមកស្រាប់ហើយខាងក្រោយទីទៀតបង្ហាញបងប្អូនហ្មងមានក្លុបហើយមានរបស់ពិសេសមួយទៀតងាយស្រួលក្នុងការឡើងទៅមែនតើបងបាទតើបងប្អូនមើលផ្នែកចំហៀងសិនអញ្ចឹងណាហើយខាងលើនេះមានកន្លែងយើងអាចដាក់អវ៉ាន់អីនានាជាពិសេសខាងខាងឆ្វេងនេះនេះគឺកន្លែងដែលយើងអាចចាក់សាំងបានហើយខាងស្ដាំគឺកន្លែងដែលយើងអាចសាកអគ្គិសនីហើយលើនេះក៏មានដាក់និយាយទៅគឺដាក់មួយ set ឲ្យហើយសឹងថាទិញរថយន្តនេះហើយអត់ចាំបាច់តឡើងអីទៀតទេព្រោះមានអស់ហើយបងប្អូន OK អញ្ចឹងផ្នែកចំហៀងខ្ញុំមានប៉ុណ្ណឹងបន្ទាប់មកមកមើលផ្នែកខាងក្រោយជាមួយខ្ញុំទាំងអស់គ្នាមកដល់ផ្នែកខាងក្រោយបងប្អូនមិនដែរស្អាតទេបងប្អូននេះជាមួយ logo Changan បាទហើយខាងក្រោយនេះដូចបងប្អូនបានឃើញហើយគឺបំពាក់ដោយក្លុបជូនបងប្អូនហ្មងខ្ញុំបានសួរក្រុមហ៊ុនអីគឺនៅពេលដែលបងប្អូនជិះរថយន្តគឺមានមកស្រាប់ហ្មងលយមែនទែនអត់បាច់ថាអូបងប្អូនដាក់អីក្រៅទេបងប្អូនស្រួលមែនទែនបងហើយនិយាយទៅមានអីតោនេះហើយស្រីបងប្អូនហើយខាងក្រោមនេះក៏មានបំពាក់ដោយ sensor ទៅពេលដែលបងប្អូនអាយ៉ែអីចិត្តបុកប៉ះឲ្យវា alert ជាសញ្ញាប្រាប់យើងអញ្ចឹងណាហើយចំណុចពិសេសបន្ថែមទៀតតាក់ទងនឹងផ្នែកខាងក្រោយការរចនាខ្ញុំគេថា stop LED គេប៉ុណ្ណាគឺមើលទៅវាសមរម្យវាមិនឆើតពេកហើយក៏មិនជាដូចថាលយឆាយពេកទេមើលទៅវាល្មមហ្មងនេះបាទសាមញ្ញសាមញ្ញតែស្អាតហើយសម្រាប់ផ្នែកខាងក្រោយបងប្អូននេះកន្លែងគេបើកពូតមកឲ្យបងប្អូនមើលនេះអូមិនមែនធ្លាក់ក្តឹងទេណាហើយសំខាន់កម្មតែពិសេសហ្នឹងគឺខ្ញុំអត់ដែរឃើញទេកម្រឃើញមែនតើគាត់ធ្វើបានល្អខ្ញុំគិតថារថយន្ត pick up ទាំងអស់គួរតែមានមុខងារហ្នឹងជីកប៊ូតុងស្ដាំនេះមួយមកធ្លាក់ប៉ុណ្នេះនៅអត់តន់អស់ទេបងប្អូននេះជីកប៊ូតុងនេះមួយទៀតវ៉ាវឡយបងប្អូននេះយើងអាចឡើងយកអវ៉ាន់បានតាមលើហ្នឹងហ្មងខូចមែនតើហើយក្លុបរូតមានស្រាប់ទៀតជាតិហ្មងបងប្អូនបាទ OK ឥឡូវខ្ញុំសូមបង្ហាញរូតខាងក្នុងជូនបងប្អូនខ្ញុំដោះសោបន្តិច OK អញ្ចឹងសម្រាប់ផ្នែកខាងក្រោយនេះមិនត្រឹមតែដាក់អវ៉ាន់បានហើយនេះបងប្អូនកន្លែងពិសេសហ្មងវ៉ាវនេះបងប្អូនអាចប្រើយកភ្លើងអគ្គិសនីចេញពីរថយន្តមកប្រើមានរន្ធ USB បាទភ្លើងគេបានដល់220វ៉ុលបងប្អូនកប់សេរីមែនតើហើយបើសិនជាបងប្អូនចង់យកភ្លើងប្រើអាចយកភ្លើងប្រើចេញតាមគុណ V2L ខាងស្ដាំដៃនេះក៏បានដែរបងប្អូនខូមែនតើហ្មងនិយាយទៅឆ្លាញ់ដៃនេះជាងគេបង តំណងមែនតើបងប្អូននេះអឺជាតិមែនតើហ្មងហើយកន្លែងនេះមានអីកាន់អីហើយស្រាប់ទេនិយាយទៅ full set អស់ហើយហើយសម្រាប់តកតងការផ្ទុកអវ៉ាន់ណាគឺផ្ទុកបានដល់ជិត1តោនគឺ900គីឡូហើយបើសិនជាយើងនិយាយពីកម្លាំងនៃការអូសទាញគឺបានដល់ទៅ2.5តោនបងប្អូនខូចមែនតើនេះស្រួលប្រើហ្មង និយាយឆ្លាញ់មុខងារនេះខ្លាំងមែនតើនេះបងគាត់បាត់ចឹងមកបាត់ចេះហ្មងបាននេះបងប្អូនខូចមែនតើបងឆ្លាញ់ខ្លាំងហ្មងកន្លែងហ្នឹងគឺងាយស្រួលខ្លាំងមែនតើបងហើយបើយើងនិយាយពីប្រព័ន្ធជើងរបស់រថយន្តនេះបងប្អូនខាងមុខប្រើ Double Wishbone Independent Suspension ខាងក្រោយប្រើ Multi Link Suspension បងប្អូនហើយក៏មានប្រព័ន្ធ Differential Lock ដែរចាំខ្ញុំបង្ហាញបងប្អូននៅពេលដែលយើងបើកបរសាកល្បងអញ្ចឹងណាOK អញ្ចឹងតើតោងនឹងផ្នែកខាងមុខផ្នែកចំហៀងផ្នែកខាងក្រោយមានប៉ុណ្ណឹងបន្តមកបងប្អូនយើងមកទស្សនាផ្នែកខាងក្នុងជាមួយចំណងគ្នាថាមានចំណុចពិសេសអ្វីបន្ថែមទៀតអត់ចូលមកដល់ផ្នែកខាងក្នុងបងប្អូនអញ្ចឹងការរចនាចេញមកគឺដូចឡាន SUV ដូចខ្ញុំនិយាយអញ្ចឹងគឺស្អាតមែនទែនហើយទាំងអារម្មណ៍នៃការបើកបរគឺដូចគ្នា និយាយទៅជាផាសុកភាពហ្មងអញ្ចឹងសម្រាប់ផ្នែកខាងឆ្វេងនេះគឺបំពាក់ដោយកញ្ចក់ auto ទាំង4តែម្ដងយើងអាច one touch ចេះមកហើយបើក្នុងករណី yes បងប្អូនបើកមកទៅអីគឺវានឹងចោះក្រោមវិញហ្មងជួនកាលទៅអាចថាក្មេងៗគាត់អឺទៅអញ្ចឹងណាបងប្អូនច្រឡំបិទអត់ភ័យថាគៀបដៃគៀបអីទេបងប្អូនសុវត្ថិភាពមែនទែនហើយសម្រាប់រថយន្តនេះបំពាក់ដោយពុកស្បែកហើយពុកស្បែកនេះពណ៌ខ្មៅឡាយជាមួយធ្នេពណ៌ក្រហមជាពិសេសបំពាក់ដោយមុខងារកៅអីចុច auto ទាំងសងខាងយើងអាចសេរីទៅមុខទៅក្រោយអញ្ចឹងណាឡើងចុះអីចឹងទៅដូចមែនតើបងប្អូនហើយបើយើងចូលមកដល់ផ្នែកចង្កូតគឺបំពាក់ដោយចង្កូតអេឡិចត្រូនិកហើយវាមានមុខងារមួយសម្រាប់បងបងដែលថាគាត់អាសាចតឡានដែលថាចង្កូតគាត់អត់ត្រង់ណាគឺវាបង្ហាញលើហ្នឹងហ្មងយើងបួងទៅស្ដាំហើយបួងទៅឆ្វេងហើយអញ្ចឹងមិនភ័យថាបងប្អូនឈប់ឡានទៅចង្កូតយើងអត់ត្រង់ទេដឹងតែត្រង់ហើយដោយសារបើអត់ត្រង់ទេវាប្រាប់យើងលើហ្នឹងហ្មងបីឆ្លាតមែនតើហើយនៅលើចង្កូតនេះបំពាក់ដោយ logo Nevo ខាងស្ដាំនេះកន្លែងយើងអាចបើកមើលកាមេរ៉ា360មើលឃើញដល់បានហ្មងលុយមែនតើជាមួយឡើងសំឡេងចម្រៀងជាមួយនឹងមុខងារតាក់ទងចម្រៀងអញ្ចឹងណាបងប្អូនហើយខាងក្រោមនេះកន្លែងដែលយើងអាចលើកទូរស័ព្ទបានសម្រាប់ផ្នែកខាងឆ្វេងគឺកន្លែងដែលយើងអាច set មុខងារ cruise control បាទតាក់ទងនឹងដេញល្បឿនឡានខាងមុខយើងអាចសេរីតាក់ទងនឹងល្បឿនលឿនយឺតអីទៅតាមនឹងអញ្ចឹងបងប្អូនហើយនឹងជាមួយមុខងារ voice control ហើយផ្នែកខាងស្ដាំនេះគឺជាកន្លែងដែលយើងដាក់លេខអញ្ចឹងងាយស្រួលយើងគ្រាន់តែជាន់ហ្វ្រាំងមករុញចាស់មកក្រោម D រុញឡើងមកលើចេះ A អាចុចគឺចូលដល់ P ហ្មងនៅលើនេះហ្មងបងប្អូនហើយខាងឆ្វេងនេះកន្លែងយើងសេរីដូចថាផលិតទឹកឬក៏វាយសញ្ញោនានាបងប្អូនសម្រាប់ភ្លើងរថយន្តនេះគឺបិទបើកដោយស្វ័យប្រវត្តិពេលចូលដល់កន្លែងអាងឹត វា auto ភ្លឺដល់ពេលដល់កន្លែងភ្លឺវាផ្ដាច់ដោយស្វ័យប្រវត្តិហ្មងឆ្លាតវៃមែនទែនហើយសម្រាប់កុងទ័រនេះក៏បំពាក់ដោយអេក្រង់ LCD ទំហំ7.5អ៊ីងបង្ហាញព័ត៌មានច្បាស់ល្អមែនទែនបងប្អូនអគ្គិសនីយើងសល់ដូចថា41%ជិះបាន54គីឡូទៀតអីចឹងណាបាទហើយសាំងយើងសល់ប៉ុន្មានគីឡូចឹងទៅជិះបានប៉ុន្មានគីឡូបាទហើយនឹងបង្ហាញព័ត៌មានតាក់ទង sensor រថយន្តក៏ដូចជា option ចាប់កន្លងផ្លូវក៏នៅលើហ្នឹងដែរបងប្អូនខាងឆ្វេងនេះគឺកន្លែងបង្ហាញកុងទ័រសាំងខាងស្ដាំនេះគឺបង្ហាញតាក់ទងនឹងអគ្គិសនីជាមួយមុខងារហ្វ្រាំងដៃអេឡិចត្រូនិកប្រហែលលើហ្នឹងមកពេលយើងជាប់ហ្វ្រាំងដៃចឹងណាហើយរថយន្តនេះក៏បំពាក់ auto hold ផងដែរពេលបងប្អូនឈប់ stop ងាយស្រួលនឹងការប្រើប្រាស់បងប្អូនជាមួយកុងទ័រតួលេខច្បាស់ច្បាស់មែនតើចូលមកដល់ផ្នែកការរចនាកណ្ដាលនេះម្ដងគេរចនាចឹងបងប្អូនឃើញខ្ញុំដាក់ទូរស័ព្ទបង្ហាញបងប្អូននេះកន្លែងហ្នឹងគឺខ្ញុំស្រឡាញ់ខ្លាំងមែនតើបងនេះងាយស្រួលក្នុងការដាក់ទូរស័ព្ទមែនតើផ្លឹបចេះហ្មងហើយបើខាងនេះវិញដាក់ហើយសាកថ្មទៀតវ៉ាឡាឆាច់កម្លាំងរហូតដល់40វ៉ាត់បងប្អូនសាកលឿនល្អមែនតើទោះបីថាលឿនមិនក៏នៅតែសាកខ្សែលឿនជាងដែរបងប្អូនមានគេមានរុនសាកនៅខាងក្រោមនេះបន្ថែមឲ្យបងប្អូនក៏ដូចជារុនកតុយបរិយអញ្ចឹងបងប្អូនតែខ្ញុំស្រឡាញ់កន្លែងដាក់អវ៉ាន់បងវាងាយស្រួលដាក់កែវទឹកពីរក្នុងនេះយើងអាចដាក់ដូចថាសោយើងក៏បានហើយយើងអាចដាក់អវ៉ាន់នៅនេះទៀតបាទហើយតាក់ទងនឹងសោខ្ញុំភ្លេចបញ្ជាក់ប្រាប់បងប្អូនរថយន្តនេះក៏មានមុខងារបញ្ឆេះពីចម្ងាយដែរយើងគ្រាន់តែhold ប៊ូតុងនេះឲ្យជាប់មករថយន្តនឹងនឹងបញ្ឆេះហើយម៉ាស៊ីនត្រជាក់នឹងត្រូវបានដំណើរការបាទឆ្លាតវៃមែនតើបងប្អូនបន្ទាប់មកបងប្អូនយើងមើលនៅលើនេះនេះគឺជាប៊ូតុងដែលយើងអាចសេរី auto ក៏បាន 2A ក៏បាន 4L ក៏បានអញ្ចឹងបើសិនជាបងប្អូនដាក់ auto នៅពេលដែលវាត្រូវការប្រើប៉ុងមួយវានឹងដំណើរការប៉ុងមួយបើសិនបងប្អូនចង់ប្រើតែប៉ុងមួយសុទ្ធយើងមូលមកខាងនេះមកអេក្រង់ខាងនេះវាដាក់នេះ 2H ហ្នឹងណាបាទដាក់ 2H យើងមូលមកស្ដាំចូល auto មូលមកមួយទៀតចូល 4L 4L មានន័យថាយើងអាចបើកបោកក្នុងល្បឿនមួយដែលយឺតហើយកង់ឡានវានឹងប្រឹងឲ្យពេលយើងរើចេញពីផុងបើនិយាយទូរស័ព្ទនៅពេលបងប្អូនជាប់ផុងខ្លាំងយើងអាចកាច់មក 4L បានតែកុំភ្លេចបិទប្រព័ន្ធ stabilize នៅក្នុងអេក្រង់យើងផងដើម្បីឲ្យវាប្រឹងរោលចេញពីឧបសគ្គអញ្ចឹងណាតែចាំមើលស្អែកខ្ញុំនឹងព្យាយាមតេស្តមុខងារនេះឲ្យបងប្អូនទស្សនាឲ្យបានលម្អិតដោយសារតែខ្ញុំនឹងយករថយន្តនេះទៅធ្វើការបើកបរសាកល្បងលើផ្លូវ off road ទៀតបងប្អូនបន្ទាប់មកយើងចូលមកដល់ផ្នែកអេក្រង់កណ្ដាលនេះម្ដងគឺទំហំវាដល់ទៅ12.3អ៊ីង touch screen smooth ល្អមែនតើហើយសម្រាប់រថយន្តនេះក៏បំពាក់ដោយ speaker 6គ្រាប់ជាមួយពងការពារសុវត្ថិភាព6គ្រាប់មកជុំរថយន្តជូនបងប្អូនផងដែរទៅពេលបងប្អូនចុចលើតាក់ទងនឹង control ចូល vehicle control នេះមកវាមាន normal eco sport ហើយ custom គឺយើងអាចសេរីដូចថាបងប្អូនចូលចិត្ត 2H comfort ចកចូលចិត្តប្រឹងឬទន់យើងអាចសេរីលើហ្នឹងទៅហើយនឹង energy recovery នេះគឺមុខងារ generate កម្លាំងចូលទៅក្នុងអាគុយយើងវិញអញ្ចឹងណាបាទដោយសារតែបងប្អូនដឹងហើយថារថយន្តនេះជាប្រភេទរថយន្ត REEV អគ្គិសនីលេខសាំងឥឡូវចូលមកដល់មុខងារ vehicle mode នេះខ្ញុំចង់បញ្យល់បងប្អូនពីរបៀបប្រើប្រាស់តិចដោយសារតែខ្ញុំមកនេះខ្ញុំបានតេស្តច្បាស់ហើយអញ្ចឹងនៅពេលដែលខ្ញុំបញ្ឆេះម៉ាស៊ីនមកនៅពេលដែលមានអគ្គិសនីវាចូល EV first EV first មានន័យថាវានឹងប្រើអគ្គិសនីសុទ្ធតែម្ដងតែបើសិនជាបងប្អូនអត់ចង់ប្រើអគ្គិសនីសុទ្ធទេបងប្អូនចង់ប្រើសាំងចុច fuel first បាទ fuel first អញ្ចឹងមានន័យថារថយន្តនឹងនឹងដំណើរការម៉ាស៊ីនសាកទៅម៉ូទ័រហើយម៉ូទ័រនឹងនឹងបង្វិលកង់ចូលមកដល់មុខងារ auto នេះគឺម៉ាស៊ីនគឺវានឹងសាកភ្លើងចូលទៅកាន់ម៉ូទ័របន្ទាប់មកវានឹងសាកភ្លើងចូលមកកាន់អាគុយដែលមានទំហំ31.18គីឡូវ៉ាត់តែសាកមកពេញជីបាន131គីឡូវានឹងសាកចូលទៀតអញ្ចឹងវាប្រើពីរនឹងពេលតែមួយហ្មងតែបងប្អូនចង់ប្រើម៉ូតណាក៏បានដែរបើសិនបងប្អូនគិតថាយើងចង់ជាអគ្គិសនីសុទ្ធឲ្យវាស្កាត់ហ្មងចុចមក EV first ទៅបាទដល់ពេលអស់ភ្លើងម៉ាស៊ីនវានឹងដំណើរការអញ្ចឹងអត់បាច់បារម្ភទេយល់ទៅឡាននេះគឺហៅថាឡានអគ្គិសនីហ្មងក៏បានដែរបងប្អូនបើថាឡានអគ្គិសនីយើងគឺមានម៉ាស៊ីនដើម្បីសាកភ្លើងទៅម៉ាស៊ីនវាគឺម៉ាស៊ីន2.0នៅក្នុងហ្នឹងទៀតលយមែនតើបើយើងនិយាយពីតាក់ទងនឹងកម្លាំងរថយន្តបងប្អូនរថយន្តនេះបងប្អូនដឹងហើយជាប្រភេទ range extended electric vehicle បើយើងនិយាយពីកម្រិតស៊ីសាំងគឺត្រឹមតែ1.3លីត្រក្នុង100គីឡូនៅពេលដែលមានអគ្គិសនីពេញលើរថយន្តហើយយើងជាន់ល្បឿនកុងទ័រ 80T អញ្ចឹងណាបានថាវាកំបាញ់ចូលគ្នាបងប្អូនហើយកម្លាំង horsepower motor ដល់ទៅ268 horsepower ហើយ drive mode មានដល់ទៅ8 drive mode បងប្អូនមានសំខាន់ជាងគេមានដល់ off road master ទៀតគឺផ្ដោតលើការ off road ហ្មងហើយតាក់ទងរថយន្តខ្ញុំបញ្ជាក់អញ្ចឹងជាប្រភេទ REEV អញ្ចឹងវាមានអាគុយនៅក្នុងរថយន្តគឺទំហំ31.18គីឡូវ៉ាត់ហើយតាក់ទងនឹងការសាកភ្លើងមកពេញ range NEDC ណាបាន131គីឡូហើយក៏បំពាក់ដោយម៉ាស៊ីន range extender 2.0នៅលើហ្នឹងទៀតបងប្អូនចាក់សាំងមកពេញគឺ70លីត្រកម្លាំងជាន់ពី0ទៅ100 7.6វិនាទីបើយើងនិយាយពី top speed ណា160គីឡូម៉ែត្រក្នុង1ម៉ោងអញ្ចឹងសម្រាប់រថយន្តនេះគឺបើកបរបានគ្រប់ស្ថានភាពផ្លូវហ្មងលយខ្លាំងមែនតើមើលកន្លែង off road mode គេគឺចេញលើនឹងយើងហ្មង mode បាទ sand យំទៅគឺបងប្អូនមិនបាច់ខ្វល់ទេចុចលើហ្នឹងគឺបង្ហាញយើងច្បាស់ច្បាស់ហ្មងបងប្អូនគួរមែនតើចូលមកដល់បន្តទៀតខ្ញុំចង់បង្ហាញតាក់ទងនឹងមុខងារ ADAS បងប្អូនយើងអាចសេរីតាក់ទងនឹងបិទ ប្រព័ន្ធចាប់កន្លងផ្លូវយើងក៏បានដែរនៅពេលដែលងាកចេញពីកន្លងគឺវា alert ជាសំឡេងអញ្ចឹងណាហើយមានមុខងារ Hill Descent Control ជួយនៅពេលដែលយើងចុះចំណោតពេលបងប្អូនជិះផ្លូវចោតខ្លាំងចុះមកយើងអាចបើកមុខងារហ្នឹងបងប្អូនអាចទស្សនាវីដេអូបានខ្ញុំបានជិះចោតខ្លាំងក៏ខ្ញុំបានបើកមុខងារហ្នឹងប្រើអញ្ចឹងបងប្អូនហើយតែតង់ over speed warning នេះជាកន្លែងដែលថាពេលយើងជាន់ដល់120វា alert ជាសំឡេងបើសិនជាបងប្អូនចង់ជាន់លើហ្នឹងកុំឲ្យរំខានចុចបិទកន្លែង over speed warning នេះបានបងប្អូនហើយនឹងមានមុខងារផ្សេងៗទៀតបាទហើយសម្រាប់ចង្កូតយើងអាចសេរីទៅថាបើ sport វារៀងតឹងអញ្ចឹងណា standard ធម្មតាបើ comfort វារៀងទន់អញ្ចឹងទៅអញ្ចឹងសម្រាប់រថយន្តនេះខ្ញុំគិតថា option មកល្មមក្នុងការប្រើប្រាស់មែនតើយើងអាចមើលប្រព័ន្ធសម្ពាធកង់យើងទាំង4ក៏បានដែរបងប្អូនចេញលើហ្នឹងផងក៏ចេញលើអេក្រង់យើងផងហើយកន្លែងនេះគឺកន្លែងគេដាក់គឺថាបិទបើកម៉ាស៊ីនជែកនានាប៊ូតុងតាចុចស្រួលមែនតើយើងអាចតម្លើងម៉ាស៊ីនជែកបានអញ្ចឹងណានេះហើយម៉ាស៊ីនជែកជែកល្អមែនតើបងប្អូន ដាក់ auto ក៏បានយើងចង់ manual ក៏បានហើយសំខាន់មានប្រព័ន្ធបន្សុទ្ធខ្យល់ទៀតអញ្ចឹងបរិយាកាសដឹងតែបរិសុទ្ធល្អហើយបងប្អូន OK បងប្អូនអញ្ចឹងតាក់ទងនឹងផ្នែក option ពិសេសក៏ដូចជាការរចនានិងមុខងារផ្សេងៗនៅផ្នែកខាងមុខមានប៉ុណ្ណឹងបន្ទាប់មកយើងមកទស្សនាផ្នែកកៅអីជួយទី2ទៀតខាងទៀតអញ្ចឹងណាតោះ OK បងប្អូនចូលមកដល់ផ្នែកខាងក្រោយហើយអញ្ចឹងខាងក្រោយនេះអង្គុយ3នាក់គឺមកតលា9នាក់អាចថាយើងបញ្ជាគ្នាបន្តិចជាមួយពូកស្បែកហើយខាងឆ្វេងនេះគឺកន្លែងដែលយើងអាចថាយើងកាន់ពេលយើងឡើងរថយន្តអញ្ចឹងទៅឬក៏ទឹងទប់ពេលយើង off road អញ្ចឹងណាបាទហើយខាងនេះផ្ទាល់ក៏មានបំពាក់ដោយម៉ាស៊ីនត្រជាក់អញ្ចឹងមិនភ័យថាអង្គុយខាងក្រោយក្តៅទេជាមួយរន្ធ USB មួយផងដែរ OK បងប្អូនអញ្ចឹងតាក់ទងនឹងរូបរាងនៃការរចនាក៏ដូចជា option ខ្ញុំបានរៀបរាប់ជូនបងប្អូនច្រើនហើយប៉ុន្តែចង់ដឹងថាតើវគ្គបើកបរសាកល្បងខ្ញុំពិសេសដល់កម្រិតណាតោះមកតាមដានវគ្គបើកបរសាកល្បងជាមួយខ្ញុំទាំងអស់គ្នាបងប្អូនអរគ្នាមុនចូលទៅដល់វគ្គបើកបរសាកល្បងចង់បងប្អូនមើលទស្សនវិជ្ជាពេលរាត្រីបន្តិចនៅពេលដែលខ្ញុំយករថយន្ត Changan Hunter មកខាងគិរីរម្យក៏ដូចជាខាងតំបន់ព្រៃអញ្ចឹងណាអញ្ចឹងវាងាយស្រួលត្រង់ថារថយន្តនេះមានមុខងារ Vehicle to Load V2L មានថាយើងអាចយកអគ្គិសនីចេញពីរថយន្តយើងមកប្រើប្រាស់ឧបករណ៍គ្រឿងអេឡិចត្រូនិកនេះនេះដល់ឥឡូវខ្ញុំដាំទឹកឆុងមីយើងអាចប្រើម៉ាស៊ីនគៀបសក់ឬយើងអាចប្រើរបស់ជាច្រើនទៀតដាំបាយដាំអីក៏បានដែរចឹងវាពិតជាផ្ដល់អត្ថប្រយោជន៍ងាយស្រួលដល់យើងច្រើនមែនតើព្រោះកម្លាំងចេញមកដល់ទៅ3.3គីឡូវ៉ាត់បងប្អូនវាខូនមែនតើហ្មងអញ្ចឹងគេថាវាស័ក្តិសមក៏ដូចជាប្រកបភាពងាយស្រួលសម្រាប់យើងច្រើនមែនតើអញ្ចឹងមានន័យថានៅពេលបងប្អូនមានរថយន្ត Changan Hunter មួយនេះគឺបងប្អូនអាចប្រើប្រាស់ដូចរថយន្តអគ្គិសនីយ៉ាងដោយសារតែរថយន្តនេះជាប្រភេទ REV មានអគ្គិសនីនៅក្នុងហ្នឹងប្រើប្រាស់បានចាក់សាំងក៏បានទៅបាននិយាយទៅងាយស្រួលប្រើមែនតើហ្មងទៅកលុកកលៀតណានៃទូទាំងប្រទេសកម្ពុជាក៏យើងអាចទៅដល់ដែរ OK ឥឡូវមកតាមដានវគ្គបើកបរសាកល្បងជាមួយខ្ញុំទាំងអស់គ្នាចំណាអារម្មណ៍ខ្ញុំដែលខ្ញុំបើកបររថយន្ត Changan Hunter E នេះនៅលើផ្លូវល្បឿនលឿនមានអារម្មណ៍ថាបើកដូចមិនមែនបើកឡាន pick up ដូចបើកឡាន SUV ធម្មតាអញ្ចឹងដោយសារតែជិះធ្ងន់ហាប់ណែនមែនតើពេលទឹកកឡុកទៅជិះស៊ឹបហ្មងឡានយើងហ្នឹងបងប្អូនចាំមិនថាឡានអគ្គិសនីជិះគឺផាសុខភាពនៅតែផាសុខភាពអញ្ចឹងហ្មងហើយសម្រាប់ driving mode វាមាន normal eco sport បើខ្ញុំកាច់ចូល sport ណាអូយជន់បានជន់បានបងប្អូនស្ទុះមែនតើបងឃើញទេនៅពេលដែលខ្ញុំចាក់ពីកន្លងតិចវាលឺជាសម្លេងប្រាប់យើងទៀតវាគឺជាមុខងារ lane departure warning ណាបងប្អូនគឺវាជួយ alert ជាសញ្ញាប្រាប់យើងនៅពេលយើងចាក់ពីកន្លងហើយសូម្បីតែពេលខ្ញុំជាន់នឹង over speed លើស120បាទមានមុខងារ speed warning គឺវានឹង alert ជាសម្លេងប្រាប់យើងទៀតឆ្លាតវៃមែនតើហើយតើតើអារម្មណ៍នៃការបើកបរបើបងប្អូនចង់ដឹងច្បាស់អាចតាក់ទងទៅផ្នែកលក់ទៅដើម្បីជិះឲ្យដឹងថាវាដូចអ្វីដែលខ្ញុំនិយាយអត់ចឹងបងប្អូន OK ឥឡូវយើងចេញដល់ផ្លូវទៅគិរីរម្យហ្នឹងអញ្ចឹងមកស្ដាប់ចំណាអារម្មណ៍ខ្ញុំនៅពេលដែលខ្ញុំបើកបរផ្លូវ off road ក៏ជាផ្លូវមួយចំនួនទៀតនៅគិរីរម្យទាំងអស់គ្នាថាតើខ្ញុំនឹងជួបអ្វីពិសេសខ្លះហើយតើសមត្ថភាព off road លើរថយន្ត Changan Hunter E នេះពិសេសយ៉ាងណាតោះមកតាមដានវីដេអូបន្តទៀតជាមួយខ្ញុំទាំងអស់គ្នា OK បងប្អូនឥឡូវយើងមកដល់វគ្គបើកបរសាកល្បងផ្លូវដែលថាយើងរៀងផ្សងព្រេងណាព្រោះឥឡូវផ្ទាល់គឺខ្ញុំនៅគិរីរម្យហើយក៏យើងចង់ទៅថ្មឡយប៉ុន្តែវាមានឧបសគ្គដោយបងប្អូនឃើញហ្នឹងឥឡូវហ្នឹងត្រូវបានដើមឈើបាំងនៅលើផ្លូវយើងហ្នឹងអញ្ចឹងយើងពិតជាពិបាកក្នុងការទៅមែនតើយើងក៏អាចយករថយន្តនេះបុកទម្លុះហើយយើងអាចធ្វើអញ្ចឹងទេអញ្ចឹងខ្ញុំអាចចែករំលែកទៅនឹងបទពិសោធន៍ក៏ដូចជាមុខងារមួយចំនួនដែលខ្ញុំបានប្រើប្រាស់លើរថយន្ត Changan Hunter E នេះបងប្អូនយប់មិញប្រើភ្លើងយកមកឆុងមីហងអីហងឧទាហរណ៍ឲ្យបងប្អូននៅក្នុងព្រៃចេះចង់យកភ្លើងមកឆុងមីថែមទៀតក៏បានដាំបាយក៏បានជាប់ក្នុងព្រៃមិនបារម្ភទេសំខាន់ឡានសំចៃទៀតហើយពេលខ្ញុំមកមិញ drive mode ស្រឡាញ់ត្រង់ថាអញ្ចេះរថយន្តហ្នឹងគឺអត់ឲ្យបងប្អូនមានអារម្មណ៍ថាពិបាកទេដោយសារតែគេមានមុខងារស្រាប់ស្រាប់ជូនបងប្អូនហ្មងគាត់ថាយើងឧទាហរណ៍ខ្ញុំមកមិញអញ្ចឹងផ្លូវដូចថាវារៀងខ្សាច់បាក់ខ្សាច់សសលើដីណានៅពេលដែលខ្ញុំចុច sand mode ទៅបងប្អូនរថយន្តវានឹង customize ទៅនឹង option ទៅខ្លួនឯងហ្មងមានន័យថាឡើងប៊ូតុងអាយើងកាច់ប៉ុងហ្នឹងមិនបាច់កាច់ទេវាដូរទៅ 4L ឲ្យយើងហ្មង ហើយសំខាន់វាដូរទៅ sport mode ឲ្យយើងទៀតដើម្បីឲ្យកម្លាំងវាកាន់តែខ្លាំងអញ្ចឹងយើងជន់ណាអត់បាច់បារម្ភទេគឺទំនុកចិត្តហ្មងដល់ពេលឆ្លងឧបសគ្គហើយក៏ដល់ឡៃមួយទៀតដែលថាវារៀងចោះចំណោទរៀងខ្លាំងដែរខ្ញុំក៏បានបើកមុខងារ Hill Descent Control ដែលជាមុខងារជួយទប់យើងនៅពេលដែលយើងចោះចំណោទហើយមកទៀតឧបសគ្គអត់អស់ទេឆ្លងឧបសគ្គច្រើនដែរក៏មានផ្លូវដូចថាវារៀងកាត់ទឹកក៏មានភក់មានអីចឹងទៅហើយឡានយើងបាសឆ្វេងបាសស្ដាំពេញហ្នឹងតែតើសើប្រព័ន្ធទប់លំនឹងការបង្វិលកង់របស់រថយន្តឆាងអាននេះធ្វើបានល្អមែនទែនអញ្ចឹងមានន័យថាបងប្អូនអាចបើកបានគ្រប់កលៈទេសៈផ្លូវរថយន្តនេះពេលបងប្អូនបើកបងប្អូនត្រូវរៀងប្រយ័ត្នតាក់ទងនឹងគប់អុកខ្លាំងខ្លាំងដោយសារតែខាងក្រោមវាមានអាគុយអញ្ចឹងណាតែបើសិនបងប្អូនបើកថ្នមថ្នមមិនជាបញ្ហាព្រោះរថយន្តដឹងស្រាប់ហើយវាមិនមែនថាអូយ Hunter នេះជារថយន្ត off road extreme អីទេវាជាលក្ខណៈគ្រួសារគ្រាន់តែបងប្អូនអាច adventure បានត្រឹមផ្លូវល្មមល្មមអីគឺទៅបានហ្មងតែបើថាអូតាមឈើបាំងអីហើយរៀងពិបាកតិចហើយចូលទឹកក៏បានរៀងជ្រៅគួរសមដែរដល់ទៅ600មីលីម៉ែត្រដែរហើយមុខងារមួយទៀតដែលខ្ញុំពិតជាស្រឡាញ់ខ្លាំងខ្ញុំបាននិយាយនៅក្បាលវីដេអូដែរកាមេរ៉ា360ជួយខ្ញុំច្រើនមែនតើដឹងថាកែមកង់ខាងស្ដាំនឹងមានអីខាងឆ្វេងមានអីមុខងារហ្នឹងមិនត្រឹមតែយើងប្រើនៅក្នុងក្រុងទេមកបែបនេះគឺសំខាន់មែនតើឧទាហរណ៍ថាឥឡូវយើងចង់ថាអូខាងឆ្វេងនេះមានអីគេខាងស្ដាំនេះមានអីគេអញ្ចឹងណាcool មែនតើហ្មងអញ្ចឹងសរុបទៅសម្រាប់បងប្អូនដែលថាចាប់អារម្មណ៍រថយន្ត Changan Hunter នេះសួរថាតើណាគេដែលពិតជាស័ក្តិសមសម្រាប់ការប្រើប្រាស់ប្រភេទអតិថិជនបែបណាណាបើសិនជាបងប្អូនស្រឡាញ់ឡានអគ្គិសនីតែចង់បានឡានខ្ពស់ប្រភេទ pick up មានមុខងារ V2L យកភ្លើងមកប្រើបានចង់បានរថយន្តដែលជិះស្ងាត់ផាសុខភាពមានតម្លៃម៉ូតច្រើនជិះបានគ្រប់កលៈសៈផ្លូវ Changan Hunter E នេះពិតជាស័ក្តិសមសំខាន់ជារថយន្តនាំចូលផ្លូវការដោយក្រុមហ៊ុន RMA Cambodia មានការធានាជូនបងប្អូន8ឆ្នាំឬក៏120,000គីឡូបងប្អូនប្រើដោយទំនុកចិត្តបាទហើយតម្លៃក៏ពិសេសដែរត្រឹមតែ40000ដុល្លារជាងតែប៉ុណ្ណោះអញ្ចឹងបងប្អូនដែលតែចាប់អារម្មណ៍អាចតាក់ទងទៅខាងក្រុមហ៊ុនឆាងអានបានដើម្បីធ្វើការបើកបរសាកល្បងឬក៏មកមើលរថយន្តផ្ទាល់ថាតើរថយន្តនេះពិតជាស័ក្តិសមសម្រាប់បងប្អូនអត់ព្រោះខ្ញុំតែងតែណែនាំបងប្អូនដែរនៅពេលដែលទិញរថយន្តត្រូវតែមកមើលរថយន្តក៏ដូចជាមកបើកបរសាកល្បងជាពិសេសមកតេស្តមុខងារដែលយើងស្រឡាញ់ថាមាននៅលើរថយន្តហ្នឹងដើម្បីទិញទៅត្រូវតម្រូវការបងប្អូនអញ្ចឹងសម្រាប់វីដេអូ review Changan Hunter E ខ្ញុំមានប៉ុណ្ណឹងអរគុណបងប្អូនសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់ពីខ្ញុំបាទសូដាលៀបសូមអរគុណសូមជម្រាបលា។